សូមប្រុងប្រយ័ត្នកម្ពុជាបន្តមានភ្លៀងធ្លាក់លាយឡំផ្គររន្ទះនិងខ្យល់កន្ត្រាក់ដល់ថ្ងៃទី17ឧសភាប្រិមត្តទូរទស្សនិកជនកម្ពុជានៅតែបន្តមានភ្លៀងធ្លាក់លាយឡំផ្គររន្ទះនិងខ្យល់កន្ត្រាក់លើផ្ទៃដី10ទៅ 15% ចាប់ពីថ្ងៃទី15ដល់ថ្ងៃទី17ខែឧសភាឆ្នាំ2024នេះនេះតាមសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងអូតូនីយមនៅព្រឹកថ្ងៃទី15ខែឧសភាឆ្នាំ2024ក្រសួងបានអាងថាសម្ពាធទាបគ្របដណ្ដប់មកលើឈូងសមុទ្រថៃព្រះរាជាណាចក្រកម្ពុជាភាគកណ្ដាលនៃអាងទន្លេមេគង្គនិងសមុទ្រចិនខាងត្បូងស្ថានភាពបែបនេះនឹងធ្វើឲ្យតំបន់វាលទំនាបមានសីតុណ្ហភាពអបបរមា24អង្សាសេនិងសីតុណ្ហភាពអតិបរមា35អង្សាសេខ្យល់បក់ពីទិសអាគ្នេយ៍និងទិសនិរតីមានល្បឿនមធ្យម 2.5 ម៉ែត្រក្នុងមួយវិនាទីខេត្តបន្ទាយមានជ័យសៀមរាបបាត់ដំបងពោធិ៍សាត់កំពង់ចាមកំពង់ឆ្នាំងកំពង់ធំស្វាយរៀងព្រៃវែងនិងខេត្តកណ្ដាលអាចនឹងមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 15% ដោយឡែកតំបន់ខ្ពង់រាបសីតុណ្ហភាពអបបរមា25អង្សាសេនិងសីតុណ្ហភាពអតិបរមា36អង្សាសេខ្យល់បក់ពីទិសបច្ចឹមនិងទិសនិរតីមានល្បឿនមធ្យម 3.5 ម៉ែត្រក្នុងមួយវិនាទីខេត្តឧដុង្គមានជ័យព្រះវិហារស្ទឹងត្រែងត្បូងឃ្មុំប៉ៃលិនកំពង់ស្ពឺនិងតំបន់ជួរភ្នំក្រវាញអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 10% តំបន់មាត់សមុទ្រមានសីតុណ្ហភាពអបបរមា24អង្សាសេនិងសីតុណ្ហភាពអតិបរមា35អង្សាសេខ្យល់បក់ពីទិសនិរតីមានល្បឿនមធ្យម 2.5 ម៉ែត្រក្នុងមួយវិនាទីខេត្តកោះកុងប្រសិននុកំពតនិងជួរភ្នំបូកគោអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 15% រលកសមុទ្រមានកម្ពស់មធ្យមអបបរមា 0.50 ម៉ែត្រនិងកម្ពស់មធ្យមអបបរមា 0.15 ម៉ែត្រសូមលោកនាងមេត្តាថែរក្សាសុខភាពនិងប្រុងប្រយ័ត្នឲ្យបានគ្រប់គ្នា